ហ៊ុនហុងដាបានប្រកាសចេញម៉ូតូវ៉ែល 125i ស៊េរីឆ្នាំ2021ជាផ្លូវការនៅក្នុងប្រទេសថៃដោយបានបន្ថែមពណ៌ប្រភេទថ្មីទៀតផងម៉ូតូហុងដាវ៉ែល 125i ឆ្នាំ2021ចែកចេញជា2ប្រភេទគឺប្រភេទកាំបន្ទះមានតម្លៃ 56,000 បាតឬប្រហែល 1,785 ដុល្លារនិងប្រភេទកាំរីមានតម្លៃ 53,800 បាតឬប្រហែល 1,715 ដុល្លារញ៉ាំទឹកដោះគោសុទ្ធ 100% រៀងរាល់ថ្ងៃដឹកជញ្ជូនដល់ផ្ទះឥតគិតថ្លៃរៀងរាល់សប្តាហ៍គាំទ្រផលិតផលកម្ពុជាទាំងអស់គ្នាចុចទិញតាម link talonton.com ខាងលើនេះបើប្រៀបធៀបទៅនឹងស៊េរីមុនម៉ូតូហុងដាវ៉ែល 125i ថ្មីនេះមិនមានការផ្លាស់ប្ដូរ design ឡើយពោលគឺនៅតែប្រើចង្កៀងមុខរាងអក្សរ X កាំ17អ៊ីងកង់មុខប្រើហ្វ្រាំងឌីសនិងកង់ក្រោយប្រើហ្វ្រាំងតាំបូដដែលម៉ូតូវ៉ែល 125i ប្រើម៉ាស៊ីនកម្លាំង 125cc ជាមួយប្រព័ន្ធបិចសាំងអេឡិចត្រូនិកដំណើរការដោយចង្កឹះលេខ4វគ្គហើយមានកម្រិតស៊ីសាំង 1.4 លីត្រក្នុង 100 គីឡូម៉ែត្រឬ 71.4 គីឡូម៉ែត្រក្នុង 1 លីត្រម៉ូតូនេះមានធុងសាំងចំណុះ 5.4 លីត្រនិងក្លុបក្រោមកែបចំណុះ 17 លីត្រ